ធ្ងន់ក៏ហើយដ្រូនរបស់អ៊ុយក្រែនវាយកំទេចយន្តហោះទម្លាក់គ្រាប់បែករុស្ស៊ីឲ្យឆេះខ្ទេចតែម្ដងមកយោងតាមសេចក្តីរាយការណ៍បានឲ្យដឹងថាយន្តហោះទម្លាក់គ្រាប់បែកចម្ងាយឆ្ងាយរបស់រុស្ស៊ីមួយគ្រឿងត្រូវបានបំផ្លាញនៅក្នុងការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែនរូបភាពដែលបានបង្ហោះនៅលើបណ្ដាញសង្គមកាលពីថ្ងៃទី21សីហានិងវិភាគដោយ BBC Verify បានបង្ហាញថាយន្តហោះទម្លាក់គ្រាប់បែកទូពូលេវទូ22ពិតជាកំពុងឆេះនៅក្នុងអាកាសយានដ្ឋានសស្ទី2នៃភាគខាងត្បូងទីក្រុង Petersburg ពិតប្រាកដមែនរដ្ឋាភិបាលទីក្រុងមូស្គូបាននិយាយថាដ្រូននេះត្រូវបានវាយប្រហារដោយអាវុធធុនតូចប៉ុន្តែវានៅតែអាចបំផ្លាញយន្តហោះរបស់ខ្លួនបានខណៈអ៊ុយក្រែនមិនបានធ្វើអត្ថាធិប្បាយអ្វីនោះទេយន្តហោះទូ22អាចធ្វើដំណើរក្នុងល្បឿនលឿនជាងសម្លេង2ដងហើយត្រូវបានរុស្ស៊ីប្រើប្រាស់យ៉ាងទូលំទូលាយដើម្បីវាយប្រហារក្នុងទីក្រុងនានារបស់អ៊ុយក្រែនក្រសួងការបរទេសរុស្ស៊ីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការវាយប្រហារដោយដ្រូនបានកើតឡើងនៅម៉ោង10ព្រឹកមកនៅក្នុងទីក្រុងមូស្គូកាលពីថ្ងៃសៅរ៍ក្រសួងបានបញ្ជាក់ពីទីតាំងនោះថាជាអាកាសយានដ្ឋានយោធាក្នុងតំបន់នៅកូរ៉ូតជាកន្លែងដែលមូលដ្ឋានស្នូលសូស្ទី2ឋានៅក្រសួងបាននិយាយថាដ្រូនត្រូវបានរកឃើញដោយប៉ុស្តិ៍សង្កេតការណ៍របស់អាកាសយានដ្ឋានហើយត្រូវបានវាយប្រហារដោយអាវុធធុនតូចយន្តហោះទម្លាក់គ្រាប់បែកមួយគ្រឿងបានរងការខូចខាតនិងមិនមានអ្នករងរបួសដោយសារអំពើសេចក្តីរាយការណ៍បានឲ្យដឹងផងដែរថាភ្លើងដែលបានឆាប់ឆេះនៅចំណតយន្តហោះត្រូវបានពន្លត់យ៉ាងរហ័សតែបើទោះបីជាយ៉ាងណាក៏ដោយរូបភាពដែលបានបង្ហោះនៅលើបណ្ដាញសង្គម Telegram បានបង្ហាញឲ្យឃើញភ្លើងឆាប់ឆេះយ៉ាងសន្ធោសន្ធៅដែលកំពុងឆាប់ឆេះយន្តហោះមួយគ្រឿងដោយមើលឃើញក្បាលយន្តហោះទូ22យ៉ាងច្បាស់ BBC Verify បានវិភាគរូបទាំងនោះហើយជឿថាវាអាចជឿទុកចិត្តបាន